ចាប់បាត់ហើយផ្ទះភរិយារបស់លោកកែវវាសនានៅឯខេត្តកំពង់តែត្រូវទឹកជំនន់វាយប្រហារយ៉ាងខ្លាំងដោយសារប្រមាណថ្ងៃនេះខេត្តមួយចំនួននៅក្នុងប្រទេសកម្ពុជាកំពុងរងគ្រោះដោយទឹកជំនន់ទឹកភ្លៀងដែលបង្កឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់ផ្ទះសម្បែងនិងទ្រព្យសម្បត្តិរបស់បងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើន ក្នុងនោះភរិយារបស់តារាចម្រៀងលោកកែវវាសនាក៏បានបង្ហាញពីតន្ត្រភាពផ្ទះរបស់អ្នកនាងដែលនៅខេត្តកំពង់តែរួមគ្រោះដោយសារទឹកជំនន់ផងដែរជាមួយនឹងរូបភាពជាច្រើនសន្លឹកដែលភរិយារបស់តារាចម្រៀងលោកកែវវាសនាបានបង្ហាញពីផ្ទះរបស់នាងដែលនៅឯស្រុកកំណើតត្រូវទឹកជំនន់លិចលង់និងខូចខាតទ្រព្យសម្បត្តិមួយចំនួនក្នុងនោះភរិយារបស់តារាចម្រៀងប្រចាំផលិតកម្មសានដេរូបនេះក៏បានលើកឡើងថាចប់ហើយផ្ទះខ្ញុំនៅស្រុកដូចអស់ហើយ ឈុតសាឡុងក្រញូងសាមខ្ទេចអស់ហើយប៉ាស្រឡាញ់គ្រឿងអញ្ចឹងផងឲ្យធ្វើផ្ទះថ្មីយូរហើយអត់ព្រមទេតើតែលិចអញ្ចឹងបានព្រមធ្វើផ្ទះថ្មីប៉ាខ្ញុំចរិតបុរាណណាស់ជាមួយនឹងការបង្ហាញរូបភាពបែបនេះក៏មានការចូលរួមសោកស្ដាយពីសំណាក់មិត្តភក្តិក្នុងបណ្ដាញសង្គម Facebook ចំពោះគ្រោះធម្មជាតិនេះពិសេសឲ្យមានការប្រុងប្រយ័ត្នចំពោះចរន្តអគ្គិសនីនិងសត្វអាសេរពឹសនានាបន្ថែមពីលើនេះភរិយារបស់លោកកែវវាសនាបានឲ្យដឹងថានេះជាផ្ទះប៉ាម៉ាក់របស់នាងខ្ញុំនៅឯស្រុកកំណើតដែលស្ថិតនៅខេត្តបន្ទាយមានជ័យហើយអ្នកនាងក៏បានអះអាងថាឆ្នាំនេះពិតជាលិចខ្លាំងណាស់បាទប្រិមិត្តនេះគឺតាក់ទងនឹងផ្ទះរបស់ភរិយាលោកកែវវាសនាបាទត្រូវបានទឹកជំនន់បាទលិចផងដែរបាទមើលទៅគឺលិច បាទច្រើនដែរបាទសឡុងឈើកញ្ញូងសត្វល្អល្អបាទសើមអស់លេងបាទពិតជាគួរឲ្យសោកស្ដាយមែនតើចូលរួមសោកស្ដាយដល់លោកខាវវាសនាក៏ដូចជាភរិយាផងដែរបាទគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទនេះ